បាទសូមជម្រាបសួរដល់បងប្អូនសាធារណជនទាំងអស់បាទស្វាគមន៍មកកាន់ Channel ខ្មែរ Bio Credit 12បាទចឹងហើយថ្ងៃនេះដែរក៏វាមានការយឺតយ៉ាវបន្តិចណាដល់រហូតមកដល់ពេលនេះគឺម៉ោង 8:00 កន្លះទៅហើយបាទទម្រាំនៅបានធ្វើការ record វីដេអូបង្រៀននេះបាទសូមអធិស្ឋានផងពីសំណាក់បងប្អូនសាធារណជនដែលកំពុងតែរង់ចាំណាបាទទស្សនានៅវីដេអូនេះការបង្រៀនរបស់លោកគ្រូនៅដសារពីថ្ងៃបន្តិចនោះពីរសៀលតិចប្រហែលជាម៉ោង5នោះយើងបានចេញលំហាត់អារ៉ិន1ណាបាទហើយថ្ងៃនេះគឺយើងមានលំហាត់នៅខាងចុងញាសាបាទដូចញាសាមុនដែរនេះដើម្បីជួយដល់បងប្អូនជាគេហៅថាកិច្ចការនេះមិនមែន homework ទេបាទណា YouTube work បាទការងារ YouTube បាទចឹងហើយគឺសង្ឃឹមថាអ្នកទាំងអស់គ្នាបាទនឹងក៏បន្តគាំទ្រក៏ដូចជាទស្សនាវីដេអូ Channel លោកគ្រូហើយសូមទស្សនាបានចប់ណាបាទយើងមើលឲ្យបានចប់ដើម្បីឲ្យយល់ថាតើយើងបានសិក្សាសំណួរអ្វីខ្លះហើយយើងចាប់អារម្មណ៍បានណាបាទហើយការ like និងការ comment ក៏ដូចជាការ share របស់អ្នកទាំងអស់គ្នាការ subscribe របស់បងប្អូនអស់គ្នាជាកម្លាំងចិត្តមួយណាសម្រាប់លោកគ្រូក្នុងការបន្តធ្វើវីដេអូបាទថ្មីថ្មីក្រោយក្រោយទៀតសម្រាប់បំរើនៅការសិក្សារៀនសូត្ររបស់អ្នកទាំងអស់គ្នាសម្រាប់ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅពេលខាងមុខនេះបាទឥឡូវខ្ញុំឲ្យទន្ទឹងរង់ចាំយូរហើយពេលវេលាក៏វាកាន់តែបាទយូរទៅយូរទៅបាទវិញ្ញាសាទី7ជីវវិទ្យាសម្រាប់ថ្នាក់ទី2ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាបាទទុតិយភូមិណាបាទនិយាយរឿងមិញរីខតភ្លេចដោតខ្សែបាទមករីខតម្ដងហើយភ្លេចដោតខ្សែចាំតែនិយាយទៅមើលខ្សែទៅវាអត់មានដោតតែចឹងទៅបាទដោតខ្សែសារថ្មីណាថតសារថ្មីបាទគឺសម្រាប់ត្រៀមប្រឡងថ្ងៃទី19សីហា2019បាទហើយបាទបងប្អូនអាចមានចម្ងល់ពេលខ្លះអាចបាទឆាតមកលោកគ្រូបានបាទណាឆាតមក add ឲ្យមកហើយ add friend បាទតាម Facebook បាទសូមមានរូបថតឲ្យបានត្រឹមត្រូវបាទខ្ញុំ confirm ហើយបើសិនជាមាន cover អីញ៉ាញ់ញ៉ៃរូបអីមិនច្បាស់លាស់អីបាទលោកគ្រូអត់ confirm ទេហើយជួញគ្រប់ណាបងអាចជួញទៅលើគ្រប់ជីវវិទ្យាចែកមូលដ្ឋានណាបាទដើម្បីអពលោកគ្រូនឹងអពរជូនណាហើយយើងអាចទទួលបានចំណេះវិជ្ជាច្រើនណាតាមរយៈគ្រប់របស់យើងតាមរយៈមិត្តភ័ក្តិបងប្អូនយើងแชร์ចូលណាហើយក្នុងគ្រប់នេះបើសិនជាវីដេអូដែលมันមានប្រយោជន៍ឬក៏ព័ត៌មានมันមានប្រយោជន៍ចំពោះការសិក្សារៀនសូត្ររបស់បងប្អូនសាធារណជនទេបាទលោកគ្រូមិនអពរជូនទេណាហើយខ្ញុំនឹង delete ចោលចេញពីគ្រប់បាទវីដេអូហ្នឹងបាទឥឡូវយើងមកមើលវិញ្ញាសាតែម្ដងបាទសំណេះសំណាលបាន2 3នាទីដែរបាទវិញ្ញាសាទី7ត្រៀមប្រឡងសញ្ញាបត្រជុំសិក្សាទុតិយភូមិបាទសម្រាប់ថ្ងៃទី19សីហា2019បាទធ្វើការអធិប្បាយពន្យល់ទៅលើសំណួរចម្លើយដោយលោកគ្រូផ្ទាល់បាទសំណួរទី1ដូចម្ដេចទៅហៅថាការបង្កាត់ចិត្តនិងការបង្កាត់ឆ្ងាយបាទសំណួរនេះត្រូវបានចេញប្រឡងហើយដែលជាសំណួរជ្រើសរើសក្នុង20សំណួររបស់ខ្ញុំកាលពីវីដេអូ Channel មុនណាបាទ Channel Sun Sin KH បាទអញ្ចឹងការបង្កាត់ចិត្តគឺជាការបង្កាត់រវាងសត្វចាញ់ពីមេបាមួយគូឬក៏មេបានឹងកូនរបស់វាណាបាទអញ្ចឹងហើយការបង្កាត់ចិត្តគឺគេធ្វើឡើងរវាងសត្វដែលចាញ់ពីមេបាមួយគូណាឬក៏មេបាជាមួយនឹងកូនមានន័យថាកូនសត្វហ្នឹងចាញ់ពីមេបាហ្នឹងគេយកកូនមកបង្កាត់គ្នាវាឬក៏គេអាចយកកូនទៅបង្កាត់ជាមួយមេបាណាបាទជាមួយនឹងមេឬក៏ជាមួយនឹងបាក៏បានដែរអាហ្នឹងយើងហៅថាការបង្កាត់ចិត្តអញ្ចឹងការបង្កាត់ចិត្តវាមាន
ផលល្អចំពោះការរក្សាពូជសត្វណាចំពោះសត្វឬរុក្ខជាតិដែលយើងចង់បានប៉ុន្តែវាមិនមានប្រយោជន៍យូរទេវាគ្រាន់តែបានជាពូជសត្វប៉ុន្តែភាពធន់គឺវាអត់មានទេបងណាភាពធន់នឹងជំងឺអីគឺវាអត់មានទេគ្រាន់តែយើងចង់បានវាសត្វមកគឺយើងធ្វើការបង្កាត់ចិត្តទៅហើយបើយើងនិយាយចំពោះនឹងចំពោះសត្វណាហើយចំពោះមនុស្សយើងវិញគឺយើងជៀសវាងមនុស្សយើងគេត្រូវជៀសវាងបើនិយាយការបង្កាត់ចិត្តបើនិយាយពីមនុស្សយើងគេហៅថាអ្នកដែលយកបាទគ្រួសារជាបងប្អូនជាបងប្អូនជីដូនមួយអញ្ចឹងទៅណាបាទបងប្អូនជីដូនមួយនេះឥឡូវគឺភាគច្រើនបងប្អូនជីដូនមួយអញ្ចឹងទៅកាលណាយើងជ្រើសរើសបងប្អូនគ្នាឯងអញ្ចឹងទៅវាធ្វើឲ្យកូនចៅចំនួនក្រោយរបស់យើងមកគឺអត់មានការវិវត្តទេវាផ្ទុយទៅវិញធ្វើឲ្យខួរក្បាលរបស់កូននេះមានការថមថយនេះបញ្ញាយខ្សោយបើរៀនមិនមានការចងចាំល្អទេហើយផ្នត់គំនិតវាដដែលអញ្ចឹងណាហើយមួយទៀតគឺវាប្រឈមបញ្ហាជំងឺកាលណាយើងជ្រើសរើសគូស្គររវាងតែបងប្អូនឯងណាវាមានបញ្ហាគឺជំងឺហៅថាជំងឺតពូជនេះអាចប្រឈមមុខបញ្ហាជំងឺតពូជងាយនឹងជួបគ្នាអញ្ចឹងហើយធ្វើឲ្យកូននឹងអាចណាវាទទួលរងអតិពលមិនល្អអញ្ចឹងទៅណាបាទហើយជំងឺខ្លះវាបងប្អូននេះវាមានលក្ខណៈអន់អញ្ចឹងកូនវារស់មិនបានយូរអាចនឹងងាយស្លាប់ណាបាទអាចំណែកការបង្កាត់ឆ្ងាយនោះគឺជាការបង្កាត់រវាងពូជខុសគ្នាបងណាការបង្កាត់ឆ្ងាយគឺនិយាយទៅលើការបង្កាត់ពូជខុសគ្នាឬមានខ្សែស្រឡាយខុសគ្នាឬជាប្រភេទខុសគ្នាឃើញណាបាទពូជវាខុសគ្នាណាពូជខុសគ្នាអាហ្នឹងគេហៅថាការបង្កាត់ឆ្ងាយហើយណាបាទពូជខុសគ្នាណាបាទហើយខ្សែស្រឡាយខុសគ្នាមិនមែនជាសាច់ញាតិនឹងគ្នាអញ្ចឹងទៅបាទមិនមែនខ្សែស្រឡាយបើចំពោះសត្វវាមិនជាប់គ្នារវាងសម្បុកតែមួយនៅក្នុងមេបាតែមួយក្នុងមួយខ្សែហ្នឹងណាអញ្ចឹងវាមានក្រុមផ្សេងៗគ្នាហ្នឹងយើងបង្កាត់គ្នាទៅអាហ្នឹងបង្កាត់ឆ្ងាយប្រភេទខុសគ្នាណាប្រភេទខុសបាទហ្នឹងប្រភេទខុសគ្នាមួយទៀតណាបាទអ៊ីប្រីតដែលបានមកពីការបង្កាត់ឆ្ងាយគឺមានលក្ខណៈល្អបើលូតលាស់ឆាប់ហើយផលិតទិន្នផលខ្ពស់ធន់នឹងជំងឺឃើញទេការបង្កាត់ឆ្ងាយមានន័យថាវាលូតលាស់បានល្អណាមានកម្លាំងជីវិតខ្លាំងហើយទិន្នផលបានច្រើនហើយធន់នឹងជំងឺអញ្ចឹងចំណុចទាំងអស់ហ្នឹងដែលយើងចង់បានអញ្ចឹងយើងប្រកាសណាគឺយើងចង់បានការបង្កាត់ឆ្ងាយគឺល្អប្រសើរជាងការបង្កាត់ចិត្តណាបាទអញ្ចឹងគាត់ថាការបង្កាត់ចិត្តវាចង់បានពូជសត្វអាហ្នឹងយើងធ្វើការបង្កាត់ចិត្តណាសំណួរទី2តើបាតុភូតប៉ូលីផ្លយឌីជាអ្វីបាតុភូតប៉ូលីផ្លយឌីនេះបាតុភូតប៉ូលីផ្លយឌីថ្នាក់ទី11ក៏យើងមានរៀនបាទហើយថ្នាក់ទី12ក៏យើងបានរៀនម្ដងទៀតដែរអញ្ចឹងបាតុភូតប៉ូលីផ្លយឌីនេះគឺជាបាតុភូតដែលធ្វើឲ្យមានចំនួនក្រូម៉ូសូមកើតឡើងតាមពហុគុណនៃ N ណាបាទគឺ 2N 3N អញ្ចឹងទៅ 4N 5N ណាបាទចានឹងបាតុភូតប៉ូលីផ្លយឌីណាបាទជាបាតុភូតដែលធ្វើឲ្យចំនួនក្រូម៉ូសូមកើនឡើងតាមពហុគុណនៃ N បាទ 2N 3N 4N 5N 6N ដើមឡាចានឹងគឺតាក់ទងទៅនឹងគេហៅវិស្វកម្មស៊ីនេតិកហើយបងណាបច្ចេកវិទ្យាជីវវិទ្យាគឺបច្ចុប្បន្នយើងដឹងហើយថាផ្លែឈើមួយចំនួនឬក៏បន្លែខ្លះបាទគឺគេធ្វើជាលក្ខណៈបាតុភូតប៉ូលីផ្លយឌីនឹងចំពោះរុក្ខជាតិយើងធម្មតាគឺមានចំនួនក្រូម៉ូសូមត្រឹមតែ 2N ទេអញ្ចឹងបើសិនជាគេចង់ឲ្យរុក្ខជាតិណាផ្លែរុក្ខជាតិហ្នឹងមានសាច់ច្រើនគ្រាប់តូចគេត្រូវធ្វើលក្ខណៈអញ្ចឹងបាតុភូតប៉ូលីផ្លយឌីធ្វើឲ្យចំនួនក្រូម៉ូសូមវាកើនឡើងអញ្ចឹងរុក្ខជាតិហ្នឹងនឹងមានផ្លែមកផ្លែវាសាច់ក្រាស់ហើយគ្រាប់វាតិចឬគ្រាប់វាតូចណែបាទដូចឧទាហរណ៍ដូចពុទ្រាដែលយើងមានលើលក់នៅលើទីផ្សារបច្ចុប្បន្នមួយចំនួនខ្លះហ្នឹង
គឺផ្លែហ្នឹងក្របពត្រាតូចទេប៉ុន្តែសាច់វាបាទអើក្រាស់ហើយផ្លែត្របែកហ្នឹងក៏ចឹងដែរគឺបាទសាច់ក្រាស់ហើយក្របតូចហើយមានចំនួនតិចទៀតផងហើយឬក៏ស្ទើរតែមិនមានក្របទេនេះអាហ្នឹងតាក់ទងទៅនឹងបាតុភូតប៉ូលីផ្លយឌីអញ្ចឹងអាបច្ចេកៈនៅព្យាហ្នឹងគឺវាជួយលើកស្ទួយបញ្ហាសេដ្ឋកិច្ចដែរប៉ុន្តែវាក៏មានអតិពលអាក្រក់ទៅលើសុខភាពដែរអញ្ចឹងណាបាទទី3ចូលប្រៀបធៀបលក្ខណៈដូចគ្នានិងលក្ខណៈខុសគ្នារវាង ADN ហើយនិងប្រូតេអ៊ីនបាទអញ្ចឹងសំណួរនេះជាសំណួរល្អបាទសម្រាប់ការត្រៀមប្រឡងបាក់ឌុបបាទគឺប្រៀបធៀប ADN ហើយនិងប្រូតេអ៊ីន ADN ហើយនិង ARNM បាទឥឡូវលក្ខណៈដូចគ្នាលក្ខណៈដូចគ្នារវាង ADN និងប្រូតេអ៊ីនមានអីខ្លះទី1វាជាម៉ាក្រូម៉ូលេគុលណាមានន័យថាវាម៉ូលេគុលធំដូចគ្នាមានឯកតាតូចដូចគ្នាម៉ូលេគុលនីមួយៗជាច្រវាក់ម៉ូលេគុលដែលកើតពីឯកតានៃធាតុបង្កជាម៉ូណូមែរណាបាទអញ្ចឹងម៉ូលេគុលនីមួយៗជាច្រវាក់ម៉ូលេគុលដែលកើតពីឯកតានៃធាតុបង្កគឺជាម៉ូណូមែរទី3ម៉ូលេគុលនីមួយៗមានតំណលំដាប់នុយក្លេអ៊ូទីតឬក៏អាស៊ីតអាមីណេជាក់លាក់អញ្ចឹងទាំងម៉ូលេគុល ADN ណាទាំងម៉ូលេគុល ARN និងម៉ូលេគុលប្រូតេអ៊ីនសុទ្ធតែមានតំណលំដាប់ជាក់លាក់របស់វាតំណលំដាប់នុយក្លេអ៊ូទីតឬតំណលំដាប់អាស៊ីតអាមីណេជាក់លាក់រៀងរៀងខ្លួនណាបាទហ្នឹងយើងហៅថាលក្ខណៈដូចរវាង ADN ហើយនិងប្រូតេអ៊ីនបាទចំពោះលក្ខណៈខុសគ្នារបស់ ADN ហើយនឹងប្រូតេអ៊ីនវិញអញ្ចឹងយើងមើល ADN ម៉ូណូមែររបស់វាជានុយក្លេអ៊ូទីតចំណែកប្រូតេអ៊ីនម៉ូណូមែររបស់វាជាអាស៊ីតអាមីណេបាទយ៉ាច្រឡំឡើងបាត់បាទលើគ្រូសុំកែឲ្យតែម្ដងបាទមិនបាច់បិទទេឡើយនេះគឺច្រវាក់អាស៊ីតអាមីណេតូលបាទជាស្រ័យផងបាទដាក់អាអាមកបាទ ADN ម៉ូណូមែរជានុយក្លេអ៊ូទីតហើយប្រូតេអ៊ីនម៉ូណូមែររបស់វាគឺជាអាស៊ីតអាមីណេណាបាទ ADN កើតពីច្រវាក់នុយទី2ខ្សែណាកើតពីច្រវាក់នុយទី2ខ្សែហើយប្រូតេអ៊ីនកើតពីច្រវាក់អាស៊ីតអាមីណេតូលណាច្រវាក់អាស៊ីតអាមីណេតែមួយបាទមួយទៀត ADN មាននុយក្លេអ៊ូទីតច្រើនម៉ាស់ធំនិងប្រវែងវែងណាបាទ ADN មាននុយទីតច្រើនម៉ាស់ធំប្រវែងវែងចំណែកប្រូតេអ៊ីនណាមានអាស៊ីតអាមីណេតិចម៉ាស់តូចបាទប្រវែងខ្លីណាបាទម៉ាស់អាស៊ីតអាមីណេតិចម៉ាស់តូចប្រវែងខ្លីនេះចំណុចសំខាន់សំខាន់បាទចំពោះ ADN យើងនិយាយទៅលើនុយក្លេអ៊ូទីត3ណាក៏មានន័យថានុយទី3ជាក្រុមកំណត់អាស៊ីតអាមីណេ1ណាន័យក្លេទីត3របស់ ADN កំណត់ឲ្យអាស៊ីតណៃ1ចំណែកប្រូតេអ៊ីនវិញគឺអាស៊ីតអាមីណេ1កំណត់ឡើងដោយន័យក្លេអ៊ូទីត3ណាបាទកំណត់ឡើងដោយន័យទី3ចំពោះអាស៊ីតណៃ1 ADN តំណលំដាប់ន័យក្លេអ៊ូទីតកំណត់នៅអាស៊ីតអាមីណេណាបាទតំណលំដាប់ន័យក្លេអ៊ូទីតកំណត់នៅអាស៊ីតអាមីណេមានន័យថាតើន័យ3 TAC អញ្ចឹងឧទាហរណ៍អញ្ចឹងវាត្រូវនៅអាស៊ីតណៃអីណាអានឹងហៅតំណលំដាប់នុយទីតកំណត់នៅប្រភេទអាស៊ីតណៃនោះឯងអញ្ចឹងតំណលំដាប់អាស៊ីតណៃកំណត់ដោយតំណលំដាប់នុយក្លេអ៊ូទីតណាបាទតំណលំដាប់អាស៊ីតអាមីណេកំណត់ដោយតំណលំដាប់នុយទីតអញ្ចឹងបងប្អូនត្រូវកត់ហើយឬក៏ស្រាវជ្រាវមើលបន្ថែមហើយត្រូវមើលឡើងអាចារ្យហ្នឹងណាបាទសំណួរទី4តើលាម៉ាមានទស្សនៈដូចម្ដេចចំពោះដើមកំណើតរបស់ជីវិតនេះចូលដល់មេរៀនចំពោះបាទទី7តាក់ទងទៅនឹងដាវីន
ឹងតើឡាម៉ាក់មានទស្សនៈដូចម្តេចចំពោះដើមកំណើតជីវិតអញ្ចឹងណែបាទយើងទៅមើលទាំងអស់គ្នាថាតើឡាម៉ាក់គាត់យល់យ៉ាងម៉េចចំពោះដើមកំណើតជីវិតបាទឡាម៉ាក់គាត់បានបង្ហាញថាភាពរស់ដំបូងដែលក៏កើតឡើងនៅលើផែនដីជាសារពាង្គកាយងាយបំផុតបន្ទាប់មកឆ្លងកាត់រយៈពេលដ៏យូរអង្វែងភាពរស់ដំបូងនេះបើវិវត្តជាបន្តបន្ទាប់ហើយបង្កើតបានជាភាពរស់ប្រភេទផ្សេងៗដែលអាចរស់នៅលើផែនដីសពថ្ងៃអញ្ចឹងចំពោះដើមកំណើតរបស់ជីវិតឡាម៉ាក់គាត់បានលើកបង្ហាញថាភាពរស់នៅលើផែនដីយើងគឺវាមានប្រភពចេញពីសារពាង្គកាយងាយនេះសារពាង្គកាយងាយបំផុតបាទនៅលើផែនដីហ្នឹងគឺមានជីវិតដំបូងក៏ដោយសារសារពាង្គកាយងាយបំផុតអញ្ចឹងសារពាង្គកាយងាយហ្នឹងគឺជាពពុះអីពពុះឯកោសិកានេះយើងហៅថាពពុះប្រូកាយោតពួកមានកោសិកាតែមួយដំបូងអញ្ចឹងឆ្លងកាត់រយៈពេលដ៏យូរអង្វែងសារពាង្គកាយឯកោសិកាប្រូកាយោតហ្នឹងវាក៏វិវត្តជាបន្តិចម្ដងបន្តិចម្ដងបន្តបន្តពីមួយចំនួនទៅមួយចំនួននេះហើយវាចាប់ផ្ដើមវិវត្តខ្លាយភាពប្រភេទភាពរស់ផ្សេងផ្សេងផ្សេងហើយចេះតែវិវត្តជាហូរជាហែទៅវាចេះតែមានប្រភេទផ្សេងផ្សេងរហូតមកដល់សប្ដាហ៍ថ្ងៃនេះរហូតដល់សប្ដាហ៍ថ្ងៃទៅក៏មានជីវិតជាច្រើនប្រភេទដែលមានរស់នៅលើផែនដីយើងណាបាទយើងទៅមើលសំណួរទី5បាទតើបុព្វហេតុអ្វីខ្លះដែលបណ្ដាលឲ្យមានការប្រកួតប្រជែងដើម្បីរស់នេះញ៉ានេះគឺយើងនិយាយចំពោះភាពរស់តើបុព្វហេតុអ្វីខ្លះដែលឬក៏កត្តាអ្វីខ្លះក៏បានដែរដែលបណ្ដាលឲ្យភាពរស់ប្រកួតប្រជែងដើម្បីរស់អញ្ចឹងអាហ្នឹងការប្រកួតប្រជែងដើម្បីរស់ជាចំណុចមួយនៅក្នុងកត្តាដែលបណ្ដាលឲ្យមានជំងឺរាគធម្មជាតិណាបាទកត្តាអ្វីខ្លះដែលមានបណ្ដាលឲ្យមានជំងឺរាគធម្មជាតិក្នុងវិញ្ញាសាទី6ឥឡូវយើងមកញែកក្នុងហ្នឹងឥឡូវមកដល់ការប្រកួតប្រជែងដើម្បីរស់មានបបផែតអីខ្លះមានកតាអីខ្លះដែលវាពាក់ព័ន្ធទៅនឹងការប្រកួតប្រជែងដើម្បីរស់នឹងចំណុចទី1គឺភាពរស់បង្កើតកូនចៅហួសប្រមាណនេះគឺភាពរស់បង្កើតកូនចៅច្រើនពេកអញ្ចឹងការបង្កើតកូនចៅច្រើនពេកនេះធ្វើឲ្យភាពរស់នឹងមិនមានកន្លែងគ្រប់គ្រាន់ក្នុងការរស់នៅណាបាទមិនមានកន្លែងរស់នៅទេអញ្ចឹងប្រកួតប្រជែងគ្នាដើម្បីរស់ហើយណាបាទទី2ភាពរស់មានប្រភពអាហារមិនគ្រប់គ្រាន់ណាបាទខ្វះអាហារកូនច្រើនអត់អីស៊ីណាបាទខ្វះអាហារហើយតែខ្វះអាហារធ្វើម៉េចបាទខំគ្នាហើយបងណាបាទខំគ្នាឬក៏ខ្វះអាហារភាពរស់ត្រូវតែចាក់ចេញពីតំបន់ហ្នឹងណាដើម្បីរកកន្លែងផ្សេងឲ្យមានអាហារសម្រាប់ស៊ីអញ្ចឹងវាឆ្លងកាត់តំបន់មួយទៀតទៅវាជួបគ្រោះថ្នាក់ទៀតហ្នឹងចេះតែមានបញ្ហាអញ្ចឹងអាហ្នឹងលក្ខខណ្ឌត្រូវតែអញ្ចឹងប៉ុណ្ណេះជីវិតទៅទី3ភាពរស់ត្រូវការកន្លែងរស់និងបន្តពូជណាបាទអញ្ចឹងភាពរស់ត្រូវការកន្លែងរស់និងការបន្តពូជដើម្បីទទួលបានកន្លែងរស់នៅភាពរស់ត្រូវតែប្រកួតប្រជែងគ្នាណាហើយមួយទៀតដើម្បីឲ្យខ្លួនមានលទ្ធភាពមានកូនចៅបានភាពរស់ត្រូវប្រជែងគ្នាទៅលើការបន្តពូជចាអាទាំងអស់ហ្នឹងទាំង3ចំណុចហ្នឹងទី1បង្កើតកូនចៅហួសប្រមាណទី2កង្កងវះអាហារមិនគ្រប់គ្រាន់ទី3ត្រូវការកន្លែងរស់នឹងបន្តពូជនេះគឺជាកត្តាមួយគឺជាបុព្វហេតុមួយដែលធ្វើឲ្យភាពរស់នឹងប្រកួតប្រជែងគ្នាដើម្បីទទួលបានការរស់នៅនេះការទទួលដើម្បីទទួលបានការរស់រៀនមានជីវិតបាទសំណួរទី6ណាយើងមាន6សំណួរនឹងឯងបាទហើយចុងក្រោយជាលំហាត់
តើបង្គួយនៅទ្វីបអាមេរិកខាងត្បូងនិងបង្គួយនៅកោះកាឡាបាកូសខុសគ្នាដូចម្ដេចបាទអញ្ចឹងបង្គួយនៅទ្វីបអាមេរិកខាងត្បូងណាមានកញ្ញាមជើងតូចសម្រាប់តោងលើដើមឈើណាបាទអញ្ចឹងបង្គួយនៅខាងអាទ្វីបអាមេរិកត្បូងវាស៊ីស្លឹកឈើអញ្ចឹងវាមានកញ្ញាមជើងតូចចំណែកបង្គួយនៅលើកោះកាឡាបាកូសមានកញ្ញាមជើងធំដែលអាចឲ្យវាតោងតាមថ្មរអិលបានណាតោងថ្មរអិលតាមសមុទ្របានបាទអញ្ចឹងបង្គួយនៅកោះគឺមានកញ្ញាមជើងធំសម្រាប់តោងថ្មរអិលដែលមាននៅតាមសមុទ្រវាស៊ីស្រាយនេះជាអាហារបាទអញ្ចឹងយើងដល់វគ្គលំហាត់តែម្ដងបាទលំហាត់1នេះគឺមានតែមួយលំហាត់ទេបាទម៉ូលេគុល RNA 1មានទំនាក់ទំនងរីបូណុយក្លេអ៊ូទីតដូចតទៅគឺ R ស្មើ 2U ស្មើនឹង 3C ស្មើ 4Z នេះស្មើតគ្នាតែម្ដង R ស្មើ 2U ហើយស្មើ 3C ស្មើ 4Z ម៉ូលេគុល RNA នេះកំណត់សំយោគដោយសែន1ដែលសែននោះមានសម្ព័ន្ធអ៊ីដ្រូសែនសរុប4560សំណួរកគណនីសមាសជាភាគរយនៃរលរីបូណុយក្លេអ៊ូទីតប្រភេទនីមួយៗរបស់ RNA អររភាគរយរបស់ RNA ណានុយរបស់ RNA ទី2ខរកចំនួនរីបូណុយក្លេទីតប្រភេទនីមួយៗរបស់សែនណាបាទអញ្ចឹងចង់ដឹងថាសែនមាននុយទីប្រភេទមួយមួយប៉ុន្មានកតើសែនដែលកំណត់សំយោគដោយកំណត់សំយោគ RNA មានប៉ុន្មានចំហៀននេះចង់ដឹងថាតើសែនហ្នឹងមានប៉ុន្មានចំហៀនណាសែនអ្នកសំយោគ RNA ហ្នឹងមានប៉ុន្មានជំហានដែរបាទរៀបចំដោយលោកគ្រូផ្ទាល់បាទគឺទើបតែរៀបចំថ្ងៃហ្នឹងតែម្ដងបាទល្ងាចហ្នឹងបាទអញ្ចឹងចំពោះលំហាត់នេះលោកគ្រូបញ្យល់បន្តិចដែរបាទនៅ17 8នាទីឥឡូវហើយគឺលំហាត់នេះគឺ R នេះបងនេះបងប្អូនត្រូវទាញទំនាក់ទំនងគឺ R ស្មើ 2U ស្មើ 3C យើងទាញម្ដងមួយម្ដងមួយយើងផ្ដាច់មកទាញម្ដង R មក 2U R មក 3C R មក 4C ទាញឲ្យបងប្អូនទាញឲ្យវាជាប់តម្លៃឲ្យតួមួយអាញាត់មួយហើយយកទៅចំនួនក្នុងភាគរយទៅ R បូក U បូក C បូក C ស្មើ 100% នោះឬឲ្យបងប្អូននឹងឃើញតម្លៃមកជាភាគរយហើយយើងយកទៅចំនួនទៅឃើញភាគរយហើយហើយយកភាគរយនីមួយៗទៅប្រើប្រាស់ក្នុងបាទបងប្អូនយកទៅប្រើប្រាស់តាម A + U ភាគរយ A + ភាគរយចែក2ស្មើភាគរយ A + C នោះក៏បានហើយមួយទៀតគឺបងប្អូនត្រូវរំតយឲ្យឃើញតាមរយៈ A + U ណាបាទ A + U A + C ស្មើ A + U អញ្ចឹងយើងភាគរយមួយមួយនៃរីបូណុយសិតទៅជាប់អំតូចអញ្ចឹងយកទៅចំនួនក្នុង A + U C + C ទៅយើងនឹងឃើញបានអញ្ញត្តិ M1 ហើយយកទៅចំនួនក្នុងសម្ព័ន្ធសែនទៅយើងនឹងរកឃើញអំតូចហើយយកអំតូចមកប្រើប្រាស់មកយើងនឹងរកឃើញទាំងអស់តែម្ដងចឹងណាបាទអញ្ចឹងវិញ្ញាសាទី7ណាដែលបែរមានរយៈពេលរហូតដល់19នាទីជាងហើយជិត20នាទីទៅហើយបាទដែលមានរឿងវែងបន្តិចណាបាទចុះហើយមុននឹងបញ្ចប់គឺសូមអរគុណច្រើនចំពោះការទស្សនានៅវីដេអូនេះរបស់បងប្អូនអស់គ្នាហើយសូមជូនពរដល់បងប្អូនអស់គ្នាដែលជិតប្រឡងនេះសូមមានសុខភាពល្អទាំងអស់គ្នាបាទហើយបាទសូមឲ្យរៀនទៅឆាប់ចេះមានចំណេះដឹងច្រើនច្រើននិងប្រឡងជាប់ទាំងអស់គ្នាបាទនៅពេលនេះឆ្នាំខ្មែរបាយអូក្រេ12ក៏ដូចជាលោកគ្រូផ្ទាល់បាទសូមអរគុណនិងសូមជម្រាបលា